ជាលាយអាមារីហើយនៅនឹងជីដែលគាត់បានជួយនឹងការងារIPC ហ្នឹងហើយ Infection Prevention and Control ហ្នឹងបាទនៅក្នុងសភើIPC របស់ក្រសួងយើងហ្នឹងវាមានប្រមួយស្តង់ដាចាហើយមានស្តង់ដាបន្ថែមផ្សេងទៀតតែយើងតកតងជាមួយវ៉សមានតែ4ថប់ភេទសំខាន់ទេចាទី1គឺអនាម័យដៃចាទី2គឺការលាងសម្ភារៈទី3យើង សម្អាតបរិស្ថានហើយនឹងទី4ការគ្រប់គ្រងសំណល់ខាងជីអ៊ីចាគាត់បង្កើតឲ្យតម្លើងម៉ាស៊ីនច្រោះចម្រោះទឹកនៅដប់មន្ទីរពេទ្យនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងទឹកស្អាតនៅក្នុងទីពេទ្យរបស់យើងគឺកាត់ប្រភេទចំណុចច្រើនទី1គឺយើងអាចផ្ដល់ឲ្យអ្នកជំងឺហើយនិងអ្នកកម្ដរអ្នកជំងឺគាត់អាចហូបបានទឹកនេះហើយបុគ្គលរបស់យើងក៏អាចហូបបានដែរទី2ទឹកស្អាតហ្នឹងគឺប្រើក្នុងការជួយ យើងអាចប្រើវាសម្រាប់ការលាងសម្អាតសម្ភារៈហើយមួយទៀតយើងអាចចំពោះក្នុងផ្នែកការខ្ញុំផ្ទាល់ទឹកនឹងត្រូវបានតោសម្រាប់ធ្វើការបោកសម្លៀកបំពាក់តែម្ដងបងមេរៀននេះគឺយើងចូលរួមការលើកកម្ពស់គុណភាពសេវាសុខាភិបាលអានេះគឺជាចំណុចមួយដែលរាជរដ្ឋាភិបាលកម្ពុជាសប្ដងយកចិត្តទុកដាក់យ៉ាងខ្លាំងដើម្បីផ្ដល់សុខភាពប្រជាជនប្រកបដោយសុវត្ថិភាពហើយនិងប្រកបដោយគឺដោយគុណភាពគឺយើងត្រូវតែគោរព การอนุวัติการปรองประหยัดเจียสตองดาคือการอนุวัติบอกองค์การสุขภาพพบโลกวิธีเลี้ยงได้ยังปลาสบู่หนึ่งตักให้นั่งยังอาจปลาอัลกอฮอล์แฮนด์รับให้หางอัลกอฮอล์แฮนด์รับจ้าเนี่ยอัลกอฮอล์แฮนด์รับนั่งยังมีรูปมนต์เลี้ยจ้าให้รูปมนต์เลี้ยตามอัลกอฮอล์นั่งมีดีกรีเป็น60%ร้อยเดี๋ยวยังอาจปลาบ้านที่ปีคือยังเถอะเจ๊ปลาสัมเร็จคือได้การเปียกลุ่น ហៅថាPPEហ្នឹងបាទឲ្យបានសមស្របទី3យើងត្រូវចេះគ្រប់គ្រងការសំណល់សំរាមនៅក្នុងពេទ្យហើយបន្តមកទៀតគឺតកតងទៅវត្ថុមុតស្រួយដូចជាម្ជុលសារ៉ាងតកតងនឹងបរិស្ថានត្រូវតែសម្អាតឲ្យបានស្អាតដែរអ្នកគ្រូគាត់បានព្រមខ្ញុំពីរបៀបលាងដៃពីរបៀបលាយខ្លោពីរបៀបដាក់ទឹកសាប៊ូលាកជូតអិតរបៀបអនាម័យការពារជំងឺឆ្លងពីមួយទៅមួយ ហើយជួយរៀបចំកុំឲ្យមានជំងឺចូលមកក្នុងខ្លួនយើងនិងគ្រួសារយើងការពារបុគ្គលិកសុខាភិបាលមិនឲ្យចម្លងជំងឺទៅចម្លងជំងឺទៅអ្នកជំងឺហើយការពារជំងឺពីអ្នកជំងឺមកបុគ្គលិកសុខាភិបាលនឹងអាចការពារការចម្លងរោគជុំវិញខ្លួនរបស់យើងគឺរួមគ្នាសម្អាតនៅក្នុងទីពេទ្យគឺកាត់បន្ថយការចម្លងរោគនៅក្នុងទីពេទ្យរបស់យើងបង បើសិនជាបងខានអនាម័យគាត់ចេះពីបញ្ហានឹងគាត់ច្បាស់លាស់ហើយការសម្អាតគឺគាត់ធ្វើបានល្អបានត្រឹមត្រូវកាត់បន្ថយការចម្លងរោគគឺបានច្រើនចំណេះដឹងថ្មីដែលខ្ញុំទទួលបានពីសិក្ខាសាលានេះគឺចំណេះដឹងតាំងពីការបែងចែកកាកសំណល់ការបន្ថយតាំងពីការចម្លងរោគនៅក្នុងមន្ទីរពេទ្យអនាម័យក្នុងការលាងដៃមុននឹងក្រោយថែទាំអ្នកជំងឺជាដើមនេះខ្ញុំសូមអរគុណដល់ក្រសួងសុខាភិបាលដែលបានសហការជាមួយអង្គការជាអ៊ីហើយនឹង សកលវិទ្យាល័យអេមរីដែលបានលើកវគ្គបណ្ដុះបណ្ដាលនេះអរគុណច្រើនចំពោះការជួយឧបត្ថម្ភពីខាងដៃគូអភិវឌ្ឍន៍ជាពិសេស GE ហើយនិងអាមរីបានតែបានជួយយកចិត្តទុកដាក់និងបណ្ដុះបណ្ដាលដល់បុគ្គលិកសុខាភិបាលកម្ពុជាឲ្យមានចំណេះដឹងឬមួយការបន្ថែមលើអ្វីៗដែលមានចែកជាថ្មីដែលទំនើបបាទហើយដើម្បីពង្រឹងគុណភាពនៃសេវា